ចង់ផ្លាស់ប្ដូរជោគវាសនានិងខ្សែជីវិតឲ្យមានលាភសំណាងចូលមកត្រូវចាប់ផ្ដើមពីចំណុចទាំងពីរនេះជាមុនសិនជីវិតរស់នៅបើមានសុខភាពល្អរាងកាយមាំមួននោះគឺជាពរជ័យដ៏ធំប៉ុន្តែប្រសិនបើយើងអាចបណ្ដុះនូវគំនិតល្អប្រពៃបន្ថែមមួយកម្រិតទៀតជីវិតនេះរឹតតែមានតម្លៃយើងអាចកែខៃនិងផ្លាស់ប្ដូរជោគវាសនាខ្សែជីវិតឲ្យរឹតតែមានលាភសំណាងចូលមកដូច្នេះអ្នកត្រូវតែចេះចាប់ផ្ដើមពីចំណុចទាំងពីរនេះឲ្យបាន1. នៅពេលដែលបេះដូងរបស់អ្នកផ្លាស់ប្ដូរអ្វីៗវិជ្ជមានទាំងអស់នឹងចូលមកដល់ពរជ័យនិងសំណាងអាក្រក់ទាំងអស់ក្នុងលោកនេះកើតចេញពីចិត្តកាលៈទេសៈផ្លាស់ប្ដូរនៅពេលដែលចិត្តផ្លាស់ប្ដូរហើយតម្លៃនៃធម៌ពូនៃចិត្តមិនអាចបាត់បង់បានទេបេះដូងរបស់មនុស្សគឺដូចជាដែនម៉ាញេទិកប៉ុន្តែអ្វីដែលនៅក្នុងចិត្តអ្នកនឹងជំរុញចិត្តអ្នកប្រភេទមនុស្សដែលមានចិត្តបរិសុទ្ធរស់នៅដោយសុខសាន្តគ្មានគំនិតអាក្រក់ដែលនាំឲ្យប៉ះពាល់ដល់អ្នកដទៃនិងមានអ្វីតាមចិត្តប្រាថ្នាក្នុងជីវិតប្រភេទមនុស្សដែលត្អូញត្អែនឹងទុតិធានិយមនិងតេទៀងតែរស់មហន្តរាយលុះត្រាតែអ្នកបដូរចិត្តគំនិតខ្លួនឯងជាមុនសិនទើបអ្នកអាចតេទៀងសំណាងបាន2. បោះបង់ការគិតរឿងអតីតកាលសំណាងនឹងមកដល់គំនិតនៃពរជ័យមួយនឹងជួយអ្នកឲ្យត្រាស់ដឹងហើយរាងកាយរបស់អ្នកនឹងមានភាពសុខស្រួលប៉ុន្តែគំនិតអាក្រក់នឹងបង្កើតឲ្យមានការច្របូកច្របល់ដោយជាប់គាំងក្នុងការឆ្លក់វង្វេងដូច្នេះតើអ្នកកំពុងតែរងចាំអ្វីដោយមិនបោះបង់សេចក្តីរីករាយនិងសេចក្តីទុក្ខក្នុងជីវិតនេះកើតឡើងដោយការឆ្លក់វង្វេងក្នុងជីវិតយើងច្រើនតែមិនអាចបោះបង់ការគិតមៃរបស់យើងបានឡើយបើយើងបណ្តោយឲ្យការឆ្លក់វង្វេងនោះជ្រៅពេកនោះយើងនឹងក្លាយជាអ្នកដែលឈឺចាប់ដោយសារតែបញ្ហាតូចមួយធ្វើឲ្យអ្នកឆាប់ខឹងនៅពេលដែលអ្នកជួបប្រទះនឹងការបរាជ័យបន្តិចបន្តួចអ្នកក្លាយជាទុតិធានិយមហើយតែងតែត្អូញត្អែដែលនឹងនាំសំណាងអាក្រក់ដល់អ្នកប្រសិនបើដែនម៉ាញេទិកខាងក្នុងមិនបានគ្រប់គ្រងបានល្អហើយចិត្តមិនច្បាស់លាស់ទោះជាបរិយាកាសខាងក្រៅល្អយ៉ាងណាក៏គ្មានប្រយោជន៍ដែរពេលណាមនុស្សសប្បាយចិត្តប្រកបណាស់សំណាងនឹងមកដល់ផ្ទុយទៅវិញអ្នកដែលចូលចិត្តតែញើតហើយមិនសប្បាយចិត្តពេលជួបអ្នករាល់គ្នានឹងធ្វើឲ្យអ្នកដតីឃ្លាតឆ្ងាយពីគេនាំឲ្យបាត់បង់ឱកាសល្អអមិនខាន់